ปิดจีเหมือนกูเอาเชื่อเตบองโอนเนี่ยมิ่งมันเนี่ยก้าวจุงงือมหาริกอสบนดมหน้าก้าวจงกร้อยสเตอร์สลับสเตอร์รัวดอกธนโซดก้าวบดาเด็กหนึ่งกันเตียลบรรจุนเติบเชียบ้านในประเทศเวียดนามเหมือนเชียแต่ปีนี้บานจีวิงเฮยจีมุ้ยหนึ่งเอาสดโบราณดำสมอยปิดจีออจานะบองโอนไอ้เลิศสมกตามดานสดับการสมพีระบอบเนี่ยจุงงือโดยต่อเติร์ ชีวิตสู้บ้องบ้องชื่อได้บ้อง giốngชื่อกระดูกมหาริกรูมหาริกรอสมุนมหาริกรอกอสมุนกรูยันทารวเตกรูไอจังยัยทาขยมึงแปดวิธาไปโจเชียมดาวกับพลองก็ทำมากับพลองมันปรับทายเต้ดาวเปยมพบทำสมัยสมัยตื้อยมทาเติบโจเชียมยืดยังกรูดาวเปเติบเปิดไปกระทางเชียมหลักดับจุดปีให้ไอ้เจ้าคนเปิดมันติ้งบ้านใบโจเต้ ปีม้วนปะบ้าไม่คลาดไม่ได้ชื่อ ปะบ้านะกรูเชียมมองจ้าหบจกออกการกรูตะกุเชียมตีนเชียมครั้งนะกรู cho ra xếp pan có đây nó ปังอะไรกรูมูสมุนมูสร้องกรูมูสร้องยังอ่ะจ้าสลับยังมองกรู บางก็ได้มาเซ็งบังมาสลับ เซ็ง sông vậy ให้ดอกมาหบทนำตื้อไอ้กรอบเชี่ยมก็ลางจ้ากรอบเชี่ยมก็ลางให้ไอ้จึงมันสังคมจังกรูมันคมตักเชี่ยมทูลมองจัง นี่บ่ายcái xa có tới bên đất đo Việt Nam nó bong bồn đây ra Việt Nam bà ปีม้วนนังดารู้จะเลย ดาวบงเตทู อัดดาบอง ดาวบานตากรูดาวบานตากรูดาวร้อยตากรู ปีม้วนดารู้เต้บองโอนนี่ บ้านนี่มันแม้จะเรื่องธรรมดาเด้บ่าปกไม้บองโอนต่างออกคณีได้กำปงแต่ตามด้านนังเทศนาในวิดีโอนี้บ้านนี้มันแม้จะการสำได้เด้บ่า đấy mình วิ่ง mà กอด lúc บ้านทูสราชราหน่อยบ่าจมวยนังจมวยบอกกอดให้ลือทาบองโอนทาเชียมทะเลชรานะบ่ามนนังปลาจมวยนังดามสมอยนี่ ทำสบายจัดนะครูว่าบ้านบ้านนั่งยมเคยขับยมสลับเติมโกยมนั่งมือเป็นนะโกยมตัวแม่ครูซานะครูนั่งนั่งแต่ bong con cắt men bong โกนตาครูโกนท้ายรถให้โกนมั่งครู giặc con cái này ชีวิตสู้บ้องบ้องชื่อได้บ้อง giốngชื่อกระดูกมหาริกรูมหาริกรอสมุนมหาริกรอกอสมุนกรู กอสโบ miền ai cái giá đấy bong miền ai cái giá บ้าน này แต่เป็นเป็ด sông tính bong บ้านสมไอกษาที่มักจะบ้อง ấy mình du ma này ยมอยู่ห้ามบุญนะครู ha bầm buôn จ้าครูเขาทำทำไมครู mình mua ấy đấy mình ชูสกราครู sao ra nó phun mấy cái này hao phun mấy ผู้สมัครฟ้องครู mà không sập búa sao rồi mày hay จ้า phun smart phone จ้าครูผู้สมัครฟ้อง โอ้นี่ ai cái sao có phần đất đó bọn có phần đất đầm sạch này bóng phôn là mình có nhẹ chấm ngữ mà hà đi bồn จ้า bà con thô nó cao trong rồi จ้าน้องครูมองครู ô จ้า lệ chia mà mò nhá เชียมเมาเชียมโสดกาวดามาดองสลับงอไปดองสลับงอไปเตยเป็ดมันทางด้วยนะเตยรถเต้รถเต้ chắc là sừng khâm mày đang giận mình เคยไหม sừng khâm mà ใน mày จานเนี่ยแต่เถียมครูนเฮ้ยเห็น จ้าครูยันทารวเตกรูไอจังยัยทาขยมึงแปดวิธาไปโจเชียมดาวกับพลองก็ทำมากับพลองมันปรับทายเต้ดาวเปยมพบทำสมัยสมัยตื้อยมทาเติบโจเชียมยืดยังกรูดาวเปเติบเปิดไปกระทางเชียมหลักดับจุดปีให้ไอ้เจ้าคนเปิดมันติ้งบ้าน bóc bích bóc vậy ใบโจเต้ยมพบไอ้หกสมัยมาไปทูจรายังกรู บ้า จ้านั่งทำมาปรามไอ้เต้จ้าดาวเปจังยมไอ้มีสังคมจานยังกรู ปีม้วนอ้อสังคมเลย อ๋อสังคมกรูเมียน mà เต้ chơi pu pu trâu ai gót บอง bong này จ้าบอง ô này bong bồn จ้าบอง ไอ้บองโอนใจแต่ก็เหาะเตี้ยดังไม่ใช่เนี่ย เต้มันเหาะเต้กรูแม่น bà nhưng bắt ban chua gót mà phum màuใจด้วยนะ เมียนเต้กรูเมียนเต้ มันกระป๋องได้ยมาหกได้นึง ให้ย้ำจะตับสอบทายปราบเกยยังครูทางกับอาออกสังคมทำย้ำคอมปราบเกยยังมีปัญหาชื่อยังปราบเกยยังครู มา จ้าเอา มีรูปปากกาโซดเกาได้ได้บ่ โสด ทอดกัน เมียนบ้านทอดตก ให้กลายเป็นบ้านสอดทองจงกรอยจ้ามีปัญหาสังคมเต้ครูเมียนเต้ย้ำ cho miền rút đây cái tên lấy chứบ่cả có thôn khổ
ពីមុនពិបាកមិនខ្លះពេលដែលឈឺ ពិបាកណាស់គ្រូធ្លាក់ឈាមមកចាហូបចុកអកាយគ្រូតា ធ្លាក់ឈាមទៀត តែឈាមខ្លាំងណាស់គ្រូ ចរាធ្លាក់ប៉ុនក៏ដៃនោះ បងក្តៅគ្រូអូយមួយសពុតមួយសរងគ្រូឯងមួយសរងខ្ញុំចាស្លាប់ស្លាប់ចឹងមកគ្រូ បានក៏ដៃប្រកែងអាបាញ់មកស្រស់ ស្រស់ផ្សេង សុំយ៉ា ហើយដល់មកហូបថ្នាំទៅអាចគ្រាប់ឈាមក៏ឡើងចាគ្រាប់ឈាមក៏ឡើងហើយអាចយើងសំណិតសង្ឃឹមចឹងគ្រូមិនឃើញថាខ្ញុំធូលហ្មងចឹង ចាំមិញញ៉ាំដបងមានអាការៈបបាក់ក្នុងខ្លួនហ្នឹងក៏ញ៉ាំដបងណា អត់មានពិបាកទេគ្រូ អញ្ចឹង ចា អត់មានវិលមុខស៊ីសើធីងធងអីទេ តែមិនធីងធងទេគ្រូ ញ៉ាំទៅត្រូវយកហ្មង ចាញ៉ាំទៅជាទៅធូគ្រូ ចឡូវដើរបានព្រិលវិញទេ បានតែគ្រូហើយចង់និយាយថាខ្ញុំបាច់ស្កាគ្រូបាច់ស្កាឡើងលំបកពេញសាក់នេះគ្រូឡើងលំបកអីអស់នេះគ្រូដល់ពេលហូបស្មៃខ្មៅរយៈពេលប្រហែលជា10ថ្ងៃទៅគ្រូ ឥឡូវនេះឡើង សក់នឹងចាក់គីមីមែនគ្រូ 10ថ្ងៃ សុំ អូ ដៃហើយ បានទេគ្រូ អត់ទេលត់ដៃហើយបាន តែគាត់តែបាញ់គ្រប់ទេគាត់បាញ់តែ3ដង តែ3ដង បងប្ ទេ អូនមើលសាច់ឈាមគាត់ឥឡូវនេះប្រែមកជាធម្មតាបញ្ញាពីមុនគាត់ថាគាត់បែកស្កា បាច់ស្កាទេគ្រូខ្ញុំបាច់ស្កាអស់ហើយចាដល់ពេលខ្ញុំហូបទៅគ្រូឡើងកំមកលួយអស់ចឹងគ្រូណាត់ខ្ញុំមកគ្រូ និយាយនេះឯកសារទៅពិនិត្យនៅឯណាវិញ ទៅវៀតណាមគ្រូ វៀតណាម អូបាទនេះបាទឯកសារគាត់ទៅពិនិត្យដល់វៀតណាមណាបងប្អូន ឯកសារវៀតណាមបាទ ហើយខ្ញុំទៅពេទ្យដល់គ្រូដល់គេសួរខ្ញុំសួរថាអ៊ំអីមិនដែរហូបស្មៃខ្មៅដែរខ្ញុំថាខ្ញុំមិនដែរលោកគ្រូខ្ញុំប្រអីខ្ញុំមកដល់តិចមកដល់ផ្ទះខ្ញុំយ៉ាប់ពេកខ្ញុំទៅពេទ្យដល់ទៅពេទ្យគេយ៉ាប់ពេកខ្ញុំឡប់មកវិញមកហូបស្មៃខ្មៅនឹងគ្រូហ្នឹង ពីមុនសពេចសពើថាអត់ទាន់ជឿទេ ពេញសពើអត់ទាន់ជឿខ្ញុំជាឆាតស៊ូទៅក្រុមហ៊ុននឹងថា ពិតអត់ទេ ពិតអត់សម័យខ្មៅជាតិពិតអត់ហើយខ្ញុំនឹងផ្ញើអាយុសង្ខារបងនៅលើក្រុមហ៊ុនសម័យខ្មៅនឹងហើយហើយដល់ក្រុមហ៊ុនថាជាបងជាប៉ុន្តែខ្ញុំថាគាត់ដំណាក់ការចុងក្រោយហើយហើយដល់ពេលចឹងក្រុមហ៊ុនថាឥឡូវផ្សងសាកមើលទេបងខ្ញុំមិនធានាទេតែឲ្យសាកមើលទៅដល់ចឹងសាកទៅក៏បានត្រូវទៅទៀតទេ ចុះការសុំកាទៀនហ្នឹងដើររួចទេ ដើមរួចទេ ដេកកាទេហ្មង ពីមុននឹងដើររួចឥឡូវសុំអាចដើរឲ្យបងប្អូនយើងមើលតិច ដើរបានតាគ្រូដើររួចតាគ្រូ ពីមុនដើររួចទេបងប្អូននេះ បាយមិនទាន់សូវបានមែនទេ បាទនេះមិនមែនជារឿងធម្មតាទេបាទពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដាននិងទស្សនានៅវីដេអូនេះបាទនេះមិនមែនជាការសម្ដែងទេបាទ អីមិញមក គាត់បានធូរស្រាលច្រើនហើយបាទជាមួយនឹងជំងឺរបស់គាត់ហើយឮថាបងប្អូនថាឈាមធ្លាក់ច្រើនណាស់បាទមុននឹងប្រើប្រាស់ជាមួយនឹងដើមសម្ោចនេះបាទបងស្រីមានអារម្មណ៍មិនដែរពេលដែលខ្លួនឯងបានដើរបានវិញហើយស្រួលខ្លួន សบายចិត្តណាគ្រូសบายចិត្ត ដូចស្រង់ជីវិតមកពីយមរីមកវិញស្រស់ៗមក អស់សង្ឃឹមចាអញថាមកអស់សង្ឃឹមទិញហូបសម័យខ្មៅទៅមិនសូវខុសទេព្រោះអីអ្នកហូបច្រើនតែត្រូវចឹងគ្រូថាជាប្រកាសមែនទៅគ្រូ យើងអត់បានជួលអត់បានអីឲ្យបងស្រីសំដែងទេណាបងប្អូនបាទនៅភូមិនេះគេហៅភូមិអី ស្មាតប៉ងគ្រូចាភូមិស្មាតប៉ងគ្រូចាភូមិស្មាតប៉ងឃុំសម្បូរស្រុកមាសហែកចាខាត់ស្វាយរៀងចាគ្រូ បាទខ្ញុំឃើញពេលដែលអ្នកជំងឺគាត់សប្បាយចិត្តហើយគាត់ជឿទុកចិត្តមកកាន់ដើមសម្ោចរបស់យើងបាទដែលជាអសតបារាណធម្មជាតិមួយដែលកំពុងតែផ្ទុះខ្លាំងមែនទែនដែលកំពុងតែមានអ្នកជំងឺគាំទ្រច្រើនដោយសារតែញ៉ាំទៅជា ទៅវៀតណាមក៏សួរថាបែនហូបសម័យខ្មៅទិញមកដល់ផ្ទះខ្ញុំអត់ទាន់ហូបទេដល់ចឹងគេថាគេថាជាគ្រូគេថាយាយឯងចង់ស្លាប់ក៏ចង់រស់ខ្ញុំថាខ្ញុំចង់រស់ហ្នឹងបើចង់រស់យាយឯងហូបទឹកស្រីទឹកនេះខ្ញុំថាអត់ស្រីទេខ្ញុំគេសួរខ្ញុំចឹងនៅវៀតណាមណាគ្រូដល់ពេលចឹងខ្ញុំថាហូបបានទេអូម៉ាខ្ញុំហូបបានទេគេប្រាប់ដែរហើយថាស្មៃខ្មៅមកដល់ផ្ទះហើយចឹងគ្រូដល់ផ្ទះខ្ញុំទៅបានហូបទេក្នុង ចឹងមានន័យថាទៅពេទ្យវៀតណាមហ្នឹងមានអ្នកណែនាំឲ្យញ៉ាំជាមួយនឹងអសតបារាណធម្មជាតិដើមសម្ោចយើងវិញ ណែនាំចឹងដែរហើយខ្ញុំថាបានខ្ញុំ ម៉ែណែនាំមែន ម៉ែគ្រូហើយចង់រស់ថាចង់ងាប់ចង់រស់ចឹងណាហើយខ្ញុំថាទៅមីងថាចឹងមីងក៏ទៅពេទ្យដែរនឹងទៅពេទ្យដែរហើយគាត់ថាខ្ញុំថាទិញមកតើខ្ញុំទិញមកតើអូម៉េទិញមកនេះកូនខ្ញុំសួរកូនខ្ញុំថាទិញមកហើយខ្ញុំទៅបានហូបថាឡប់ទៅវិញ សារតែមកដល់តាមផ្លូវវិញមិនចេះដល់ពេលគេដាស់ទៅបានទៅ ខ្ញុំស្លាប់ទៅគ្រូរស់ទៅឥឡូវវិញហ្នឹងខ្ញុំចាស្លាប់ ចង់មក តែនៅតែខ្យល់នៅពេទ្យទៀត ចឹង ស្លាប់ខ្ញុំមកដល់តាម ខ្យល់មិនសា ចង់ពលឹងមកដល់ ព្រលឹមដល់តាមផ្លូវមកសាតែជាហៅដាក់បងគ្រូបងហ្នឹងហៅខ្ញុំវិញហ្នឹងហៅទៅព្រលឹមខ្ញុំទៅវិញ សបល់ដល់បងប្អូនបាទ ដឹងទៅទេ គឺទៅវិញ បងប្អូនមើលព្រឹងសបល់ ច
ស្លាប់ស្ងាត់ឈឹងអស់លីគ្រូឯងឈឹង ភាពដូចថាផ្លឹកទៅតែម្ដងបាទ ផ្លឹកម្លឹងខ្ញុំដល់តាមផ្លូវគ្រូដាក់ហៅទៅឡប់ទៅវិញខ្ញុំជាអាទាមកបងខ្ញុំថា អាការហ្នឹងបានញ៉ាំណាំបាត់ដល់ស្មោយនៅ ទៅបាននៅបានឡប់មកវិញហ្នឹងគ្រូមករកឆ្នាំវិញហ្នឹង អូជីវិតថ្លៃណាមិញ ចាពីណាគាត់ថាដែរគ្រូឯងពីណាគាត់និយាយដែរថាមនុស្សថ្នាក់នឹងហើយសរោះប៉ុណ្ណឹងថាដូចជាកាត់ម្ដងទៀតពីណាគាត់និយាយចឹងដែរគ្រូចាដូចកាត់ម្ដងទៀតចឹងហើយទៅគាត់ជាថាទៅហូបវិញទៅម៉ាក់យាយទៅហូបវិញទៅខ្ញុំថាខ្ញុំក៏ឡប់មកវិញចឹងគ្រូ ទីមីទៀតខ្ញុំថាមិនអាចទេបើហូបឆ្នាំនឹងឡើងឈាមវាមានកម្លាំងហើយ បានធូរហើយមិនបាច់នេះអីទៀត បាទខ្ញុំថាចាំបាញ់គីមីទេកុំបាញ់គីមីគេប្រាប់យើងដែរគេថាមិនបាញ់អាជាទេគាត់បាញ់ឲ្យទុបទេ ទុបបាទ បាទក៏ទុបទេហើយឥឡូវយើងហូបអានឹងត្រូវហើយ មានរូបទេពូ បាទ នោះពូមានរូបទេ មានតែរូបនៅយូរ បងប្អូនទាំងអស់សង្ឃឹមមកលេងមានបណ្ណាថានៅទេបាទកាត់ខែភ្លៀងខែប្រជុំទៀតលោកអើយទៅកាត់យប់កាត់ទៀតទៅពេទ្យជួលឡានគេទៅពិបាកកាត់យប់កាត់អាត្រៀតទៅហ្នឹងទៅដល់ពេទ្យហ្នឹងពេទ្យគេថាដែរគេថាអូហួសពេលហើយលែងនៅហើយ មិញមិនដែរនិយាយពីទឹកចិត្តចុងក្រោយប្រាប់ផ្ញើ អារម្មណ៍សប្បាយមកគ្រូឯងចាអារម្មណ៍សប្បាយចិត្តណាស់គ្រូហើយគ្រូមានអីព្រៀបដូចខ្ញុំសប្បាយចិត្តទេគ្រូបានហូបសម័យខ្មៅបានបានធូរខ្ញុំផ្ដាំបងប្អូនមកកើតជាមួយដូចខ្ញុំកុំអស់សង្ឃឹម ចឹងពីមុននឹងអស់សង្ឃឹមខ្លាំង អស់សង្ឃឹមមកគ្រូអស់លេងអើយគ្រូឯងខ្ញុំមិនសង្ឃឹម ចុះបើគាត់និយាយសមាទោគាត់និយាយគាត់ភ្លឹកអីហ្នឹង ចាគាត់ខ្ញុំផ្លឹកហើយ ត្រៀមទៅអីហ្នឹង គ្រូឯងអាចារ្យមកសៀបដៃខ្ញុំទឹកកកនេះអស់ហើយទៅ2សា3សាគ្រូនឹងទឹកចោទៅមកទៅសួរបងប្អូនគ្រូឯងមកអាចារ្យមកចាំកើបដាខ្ញុំសប្បាយចិត្តណាស់គ្រូហើយបានប៉ុណ្ណឹងខ្ញុំនឹកឃើញថាខ្ញុំស្លាប់ទៅកូនខ្ញុំនៅមួយពីណាកូនខ្ញុំទៅមានគ្រូសាណាគ្រូនឹងនៅតែ បងកូនគាត់មែនបង កូនតាគ្រូកូនតែថែរងឲ្យកូនមកគ្រូ សាកូននោះហើយនេះ អរគុណច្រើនបាទអញ្ចឹងអរគុណអ្នកមីងណាជូនពរឲ្យអ្នកមីងឲ្យជាសះស្បើយដាច់តែម្ដងហើយ ជូនពរមិញពូទាំងអស់អាយុវែងលើ100ទាំងអស់គ្នា ទាំងអស់គ្នាណាបាទអរគុណច្រើនបងអរគុណបាទជំរាបលាទាំងអស់គ្នាបាទ